តែខ្មែរមិនមានសិទ្ធិនឹងមកទាមទារយកទៅវិញទេគេប្រាប់ត្រង់យ៉ាងណាមកយើងដល់លើគេនិយាយយកដូចឈឺចាប់ឈឺចាប់ក្នុងចិត្តគេថាយើងបោះបង់យើងអត់រវល់វែងចោលដល់គេឃើញទៅទំនេរក៏គេមករសាថែរសាយកទៅតាមពិតគេមកដណ្ដើមយកពីយើងទៅហើយគេប្រើធ្វើសង្គ្រាមច្បាំងដណ្ដើមយកពីយើងណានឹងសំប្រគិននឹងជំរាបព័ត៌មានយ៉ាងណាទឹកដីរបស់កម្ពុជាយើងមានវិសាលភាពធំណាស់ពីបុរាណមកខ្ញុំកណាអាត្មាភាពបានសិក្សារៀនសូត្រអំពីប្រវត្តិសាស្ត្រខ្មែរនឹងពីឆ្នាំ50រៀនមកឃើញគេថាពងសាវតាខ្មែរហ្នឹងពងសាវតាហ្នឹងគេនិយាយពីប្រវត្តិទឹកដីប្រទេសជាតិយើងទាំងអស់តែប្រទេសកម្ពុជាយើងនេះមានវិសាលភាពធំទូលំទូលាយណាស់ខាងលិចហ្នឹងទល់នឹងទន្លេសាលអង្គនឹងប្រទេសភូមាណាអត់មានថៃទេទន្លេសាលអង្គស្រុកភូមាព្រំទល់ទន្លេជើងទល់នឹងចិនឯកើតទល់នឹងចម្ប៉ាហាណូយត្បូងទល់នឹងសមុទ្រអ៊ំណាបើមិនដឹងជាផែនទីនឹងមិនដឹងសប្តាហ៍ថ្ងៃនៅមានដែរឬក៏បាត់បង់ដែរមិនដឹងទេអាហ្នឹងតែខ្ញុំណាអាត្មានឹងរៀនពីក្មេងអញ្ចឹងគឺព្រះអង្គគិតមើលមកថ្ងៃនៅត្រឹមប៉ោយប៉ែតពីសៀមរាបទៅប៉ោយប៉ែត148គីឡូទេតែពីប៉ោយប៉ែតទៅទន្លេសាលោកអង្គនោះប្រហែលជិះយន្តហោះប្រហែលមកទៅភូមិហ្នឹងគិតមើលអាដែលបាត់បង់ហ្នឹងវាធំជាងទឹកដីបច្ចុប្បន្នហ្នឹងទៅជើងទល់ចិនថ្ងៃនៅជើងភ្នំដងរែកខ្លះនៅលើខ្នងភ្នំពាក្យកណ្ដាលភ្នំបានតែប៉ុណ្ណឹងឯងទៅខាងនោះបានគេទាំងអស់ពិសេសប្រាសាទព្រះវិហារហ្នឹងនៅលើភ្នំដងរែកប្រាសាទព្រះវិហារនេះមុខប្រាសាទហ្នឹងទៅជើងទៅដីសៀមព្រោះភ្នំដងរែកនេះវាមានកម្ពស់តែខាងដីខ្មែរយើងទេដល់ទៅសៀមវាជំរាលចឹងខាងខ្មែរយើងធ្លាក់ចឹងពីព្រោះប្រវត្តិសាស្ត្រថាអាស៊ីអគ្នេយ៍ប្រទេសកម្ពុជាពីមុនជាសមុទ្រទេភ្នំដងរែកនេះវាច្រាំងសមុទ្រប៉ុន្តែយូរទៅទៅសមុទ្រវាចេះតែរីងថយអត់ទៅក៏គូកើតជាដីប៉ិនវាយូរដែរចង់រាប់សែនឆ្នាំទៅហើយត្រឹមបានវាក៏កើតជាទឹកដីនឹងបាននៅខាងសៀមវារិចជ្រាវនឹងចឹងបានប្រាសាទព្រះវិហារត្រូវធ្វើបែរមុខទៅជើងណាចិនដើរទៅជើងមកខាងខ្មែរយើងវាចង្រាក់ដាច់ចឹងសៀមគេថាប្រគេដែរទៅប្រកាសណាបាទនរោត្តមសីហនុលោកប្តឹងទៅអង្គការសហប្រជាជាតិក្តីនឹងសៀមឈ្នះបានមកវិញឥឡូវបានមកហើយនេះគេថាប្រាសាទព្រះវិហាររបស់ខ្មែរបាដីជុំវិញប្រាសាទហ្នឹងរបស់ថៃអញ្ចឹងទៅទៀតប្រាសាទរបស់ខ្មែរបដីជុំវិញប្រាសាទនោះរបស់ថៃខ្មែរចូលទៅប្រាសាទឯណារួចអូយបញ្ញាសិនយើងគិតទៅគួរឲ្យសោកស្ដាយជាទីបំផុតសំណោះកេរតំណែងរបស់បុព្វបុរសរបស់យើងហ្នឹងដែលលោកបន្សល់ទុកឲ្យញ៉ាសំរៀបរាប់ពីប្រាសាទតែសម្រាប់ជនជាតិកម្ពុជាយើងនេះខ្មែរយើងមិនសូវមានអ្នកណាមួយចំណាប់អារម្មណ៍នឹងបេតិកភណ្ឌរបស់ជាតិយើងប្រាសាទនានាហ្នឹងទេតែសម្រាប់ពួកបរទេសដូចជាពួកអឺរ៉ុបពួកអាមេរិកអីជាដើមគេចំណាប់អារម្មណ៍ណាស់ណាគេសុខចិត្តចំណាយប្រាក់រាប់ពាន់ដុល្លារធ្វើដំណើរឆ្លងទ្វីបតាមអាកាសហ្នឹងមកកាន់ទឹកដីកម្ពុជាយើងដែលវាល្បីថានៅប្រទេសកម្ពុជាហ្នឹងមានប្រាសាទដែលសាងឡើងពីថ្មហ្នឹងអស្ចារ្យណាស់គេផ្សាយឃើញតាមរូបភាពរូបស្រីអីទស្សនាវដ្តីទៅគេឃើញជាចង់ឃើញចង់ដឹងព្រោះគេដឹងថាអាយុប្រាសាទហ្នឹងវាជាង1000ឆ្នាំមកហើយដូចថាជាង1000ឆ្នាំមុននោះនៅទ្វីបគេហ្នឹងគេមិនទាន់ធ្វើអីកើតទេខ្មែរយើងជាង1000ឆ្នាំមុនយើងធ្វើប្រាសាទថ្មកើតគេគិតចំណាប់អារម្មណ៍អញ្ចឹងគេនាំតែមកមើលគេឃើញតាមតែរូបភាពរូបថតទស្សនាវដ្តីកសែតទៅគេស្មាននឹងអង្គរវត្តនៅវាតូចស្មានតែប្រាសាទនឹងវាតូចដល់គេធ្វើមកគេមកដល់កំណើតដល់ឃើញរូបភាពក្នុងកិនទៅដល់ក្នុងប្រសិនមិត្តអង្គរកិនគេក៏លេចទៅឃើញគេស្រែកផ្លឹកមាត់ផ្លឹកកពួកបរទេសណាគេថាគេស្មានតែប្រាសាទនឹងវាតូចដល់ឃើញវាធំយ៉ាងហ្នឹងគេអស្ចារ្យណាស់គេថាចាំ1000ឆ្នាំមុនណាមិនទាន់មានណាផលិតបង្កើតគ្រឿងចក្រគ្រឿងអីយឹតយោងលើកថ្មអីកើតផងតើខ្មែរនឹងបានអីទៅលើកថ្មទាំងដុំទាំងដុំប៉ុន្តែលើកគ្នាមួយដុំមួយដុំទម្ងន់រាប់តោនគេស្រែកផ្លិតមកក៏គេអស្ចារ្យប្រាសាទដែលគេទៅមកឃើញ តែខ្មែរយើងអត់សូវបានចំណាប់ចាប់អារម្មណ៍ទេជួនកាលអ្នកស្រុកនៅក្បែរអង្គរវត្តហ្នឹងកើតពីក្មេងទៅចាស់មិនដែលចូលទៅក្នុងបរិវេណអង្គរនោះផងគាត់អាចឃើញពីផ្ទះគាត់ពីឆ្ងាយឃើញកំពូលប្រាសាទប្រកបដែរចូលទេមកជីវិតគាត់អញ្ចឹងអត់មានចំណាប់អារម្មណ៍ទេលសោះវាដល់មកសប្តាហ៍ថ្ងៃបច្ចុប្បន្នសប្តាហ៍ថ្ងៃនេះទៀតក៏មិនសូវមានចំណាប់ចាប់អារម្មណ៍អីដែរសម្រាប់ជនជាតិយើងបានតែហ្នឹងឯងដែលគួរឲ្យសោកស្ដាយយើងមានសម្បត្តិធនធានកេតនៈធនហ្នឹងកាត់ថ្លៃមិនបានទៅយើងអត់ចំណាប់អារម្មណ៍អីសោះតែពួកបរទេសគេចំណាប់អារម្មណ៍ជាជាងយើងទៅទៀតគេចំណាយប្រាក់មកធ្វើទស្សនកិច្ចសិក្សាពីប្រាសាទវិប្រាសាទអង្គរវត្តនេះប្រាសាទនានានេះពីមុនមិញវាជាបេតិកភណ្ឌរបស់ជាតិយើងទេដល់ឥឡូវរាជរដ្ឋាភិបាលលោកបញ្ចូលប្រាសាទទាំងអស់ហ្នឹងទៅជាបេតិកភណ្ឌពិភពលោកវាទៅជាសម្បត្តិរបស់មនុស្សជាតិលើសកលលោកពីមុនមិញថោះខ្មែរដល់ឥឡូវនេះទៅជាសម្បត្តិរបស់សញ្ជាតិមនុស្សនៅលើសកលលោកទាំងអស់គេឧទ្ទិសអញ្ចឹងថារបស់នេះជារបស់មនុស្សទាំងអស់គ្នាគឺតែយើងក៏មានចិត្តទលំទលាយដែរតាមពេលវាកេតនៈផឹងគេដូនតាយ៉ាងទេប៉ុន្តែយើងផ្សាយចិត្តរបស់ដែលវាអស្ចារ្យនៅលើលោកមានតែមួយប៉ុណ្ណឹងឯងឲ្យវាទៅជាសម្បត្តិមនុស្សលោកទៅព្រោះយើងជាតិជាមនុស្សដូចតែគ្នាអ្នកណាក៏ជាមនុស្សឲ្យទៅនៅលើផែនដីមនុស្សទាំងអស់គ្នាឲ្យទៅជាសម្បត្តិមនុស្សជាតិនិយាយពីសិល្បៈការរចនាតុបតែងវាល្អស្អាតគ្មានអីធៀបទេរហូតដល់ដូនតាចាស់ចាស់អ្នកសៀមរាបនេះគេសួរតាអង្គរវត្តណាធ្វើគាត់ថាវិសកម្មទេវបុត្រប្រអិនដែលមកធ្វើនោះមានថាមនុស្សណាក៏មានដឹងថាមនុស្សធ្វើណាគេថាទេវតាប្រអិននេះមកធ្វើឲ្យជំនឿវាអស្ចារ្យពេកគិតថាមនុស្សយើងធ្វើវាអត់កើតទេនឹងភាសាអង្គរវត្តអីហ្នឹងម្ល៉េះគាត់ថាទេវតាមកធ្វើវិសកម្មទេវបុត្រនោះមកសាងថ្វាយទៅប្រកេតមេលាព្រះបាទសុរិយោវរ្ម័នទី2នោះទៅអញ្ចឹងព្រះបាទសុរិយោវរ្ម័នទី2ហ្នឹងឈ្មោះខ្មែរដូនតាយើងថាប្រកេតតុមេលាអានោះវារឿងព្រេងនិទានមកខាងគាត់ដែលលោកមកប្រមូលមេដាលោកបដិសន្ធិនឹងចាប់កំណើតលោកឲ្យសពឃើញប្រអិននឹងយកកម្រងផ្កាមកដាក់លើពោះអញ្ចឹងបានដល់ប្រកេតតុមេលាណាអានេះរឿងរ៉ាវខាងខ្មែរយ៉ាងណាបើសិលាចារឹកវាផ្សេងគាត់និយាយថាប្រអិនមកធ្វើឲ្យបើអ្នកដែលអត់មានបញ្ញាត្រូវតែជឿថាអញ្ចឹងឯងបើយើងអ្នកមានបញ្ញាយើងទៅពិនិត្យមើលប្រាសាទនឹងទៅឃើញមានឯកសារបញ្ជាក់ជាក់ស្ដែងយើងព្រោះកន្លែងខ្លះសាងអត់ទាន់ហើយទេធ្វើមិនទាន់ហើយទេបើរូបអប្សរទើបនឹងបានដើរខ្សែដើរខ្សែខ្សែជារាងមុខរាងវិញមិនទាន់បានរំលេចសង្កត់ឲ្យវាផុសឡើងជារូបរាងច្បាស់លើអត់ទេនៅជាគំនូសនៅឡើយក្បាច់ក្បូរខ្លះទៀតគ្រាន់តែបានទៅដើរដើររៀងទេមិនទាន់បានរំលេចឲ្យវាផុសជាក្បាច់ទេចាំដល់និមន្តនឹងអញ្ជើញទៅសង្កេតមើលផងណាបានថានឹងទៅមិនមែនទៅមើលថ្មហ្នឹងទេថ្មយើងដឹងរួចដែរតែភាសាមកបើទៅមើលសិល្បៈអីដែលគេធ្វើណានេះទៅពិនិត្យមើលអាហ្នឹងតែពិនិត្យមើលទៅឃើញថារបស់ទាំងអស់ប្រាសាទសំអីប្រាសាទអង្គរធ្វើអត់ទាន់ហើយទេនៅច្រើនណាស់ណាដូចជាទៅខាងកើតនៅមិនទាន់ធ្វើបានធ្វើចិន្តាធ្វើអីបណ្ដោថ្មតំដុំទៅភាគខាងកើតបើសារធ្វើនោះវាយូរឆ្នាំពេក30 40ឆ្នាំហ្នឹងវាយូរពេកទៅក៏កើតសង្គ្រាមកើតចម្បាំងអីទៅក៏រវល់ធ្វើសង្គ្រាមចម្បាំងក៏បោះបង់អាហ្នឹងចោលហើយអានេះខ្ញុំណាអាត្មានឹងសុំប្រគិនព័ត៌មានអញ្ចឹងដល់ទៅមើលទៅឃើញថាហ្នឹងមិនមែនប្រអិនធ្វើទេបើទេវតាប្រអិនមកធ្វើលោកធ្វើដោយរិទ្ធមិនមែនធ្វើដោយកម្លាំងទេធម្មតារបស់អ្វីធ្វើដោយរិទ្ធគឺការជប់ការនិមិត្តគឺតែធ្វើហើយក៏ស្រេចស្រេចហើយវាអត់មានតំណាតអីសោះទេអញ្ចឹងដល់នេះឃើញកន្លែងដែលធ្វើវាមិនទាន់ហើយច្រើនបានថាហ្នឹងមនុស្សតែធ្វើណាបញ្ជាក់ប្រាប់ថាអញ្ចឹងបើដូនតាពីដើមហ្នឹងគាត់ថាប្រអិនទេមកធ្វើនៅឃើញវាល្អពេកទៅហួស